រឿងរ៉ាវដែលក្តៅកគុកពាក់ព័ន្ធនឹងការបង្ហោះសារដល់ភ្នាក់ផ្អើលពីតារាចម្រៀង Rap Ricky Scott ថ្ងៃទី22ខែឧសភាឆ្នាំ2024ដោយបានបង្ហាញពីខ្លឹមសារមាននារីរងគ្រោះម្នាក់ត្រូវ Rapper ២រូបនិងបាក់ពួក២នាក់រូបទៀតរំលោភបំពានបូកបានខ្លាជាប្រធានបទក្តៅត្រូវគេចែករំលែកនិងបញ្ចេញយោបល់ពីពេញបណ្ដាញសង្គម FacebookRicky Scott បានបង្ហោះសារជាបន្តបន្ទាប់ដោយសារខ្លះក៏បានបង្ហាញពីតម្រុយរបស់វត្តមាន rapper ទាំងពីររូបនោះផងដែរដែលរឿងរ៉ាវមួយនោះធ្វើឲ្យអ្នកលេងបណ្ដាញសង្គមនាំគ្នាផ្ទុះការជជែកវែកញែកគ្រិះគន់ទៅលើបុគ្គល rapper ទាំងពីររូបនោះហើយមិនត្រឹមតែប៉ុណ្ណោះក៏មានអ្នកបញ្ចេញគំនិតវាយតម្លៃទៅលើតារាចម្រៀង rap ដទៃទៀតផងដែរដោយមើលឃើញប្រធានបទមួយនេះហាក់នៅតែបន្តមានការជាស្ដីពីមហាជនលើ rapper ក្នុងនាមជាតារា rap ចំនួនថ្មីដែលស្រឡាញ់វិស័យមួយនេះ Remy Rami បានបង្ហាញការព្រួយបារម្ភចំពោះវិស័យមួយនេះព្រោះថាបច្ចុប្បន្នវិស័យមួយនេះហាក់មានមុខមាត់លើទីផ្សារក្នុងស្រុកបានមួយភាគធំដោយមានមហាជនដាក់ចិត្តងាកមកគ្រប់គ្រងវិស័យ rap មួយនេះហើយបាទជាមានរឿងមិនល្អនេះកាត់ឡើងទៅវិញអតីតបេក្ខភាពដ៏លេចធ្លោក្នុងកម្មវិធី The Rapper Cambodia រូបនេះបានរៀបរាប់ថា Rapper ខ្លាចជាប្រធានបទដ៏ក្តៅខ្ញុំជាអ្នកចំនួនក្រោយគ្រាន់តែបារម្ភមិនគួរឲ្យមានការស្ថានភាពអញ្ចឹងសោះ I'm praying សង្ឃឹមថារឿងរ៉ាវមួយនេះនឹងឆាប់ចប់ឆាប់ដោះស្រាយរួចរាល់និងបានប្រសើរឡើងវិញ